បាទគ្រប់ជំរឿសួរប្រិមត្តទស្សនិកជនដែលនិយមតាមដានរកការផ្សាយផ្ទាល់របស់ក្រុមការងារ SBTV ហើយនៅវេលាស្មើនេះបាទគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបាទបានកើតឡើងម្ដងហើយម្ដងម្នាក់ហ្នឹងគឺដាច់កែងជើងបាត់ហើយបាទកែងជើងរបស់គាត់ហ្នឹងគឺអាចយ៉ាស់បាត់ទៅហើយបាទបងមិនបាយបាយប្រចាំតូនសង់ហ្នឹងបងណាតូននោះណាបងហេតុការដំបងឡើយហ្នឹងយ៉ាងម៉េចបងឈានទៅដល់ការបុកគ្នាយ៉ាងតិចអស់យ៉ាងម៉េចគាត់ឆ្លងគាត់ដល់ពាក់កណ្ដាលខ្នងឃើញតូនខ្ញុំមកគាត់ឈប់អញ្ចឹងតូនខ្ញុំជិះមកគាត់ជិះមកដែរគាត់ឃើញគាត់ឈប់ហើយបានខ្ញុំជិះមកដល់ពេលខ្ញុំជិះមកគាត់ជិះមកដែរបាទបាទគាត់អត់មានមើលម៉ូតូខ្នងគាត់ឆ្លងហើយជើងមកឯងមិនឯងបងឃើញនេះដាច់កែងហ្នឹងមែនតិចទេបាទអូយបាទហើយនេះគឺជានេះមិនម៉ូតូបងឯងចឹងហ្នឹងមែនទេអរនេះចាំម៉ូតូនោះនោះចាំម៉ូតូនេះផ្សេងចាំម៉ូតូដាក់ម៉ូតូបងឯងណាបងចាអូម៉ូតូមួយជី3នេះអ្ហាបាទហើយប្រិមត្តទស្សនិកជនតែមិនដឹងថាជីម៉ូតូមួយគ្រឿងនេះបាទនេះម៉ូតូត្រីមសង់ពាក់ស្លាកលេខកំពង់ចាមបាទ 1I7734 ប្រិមត្តបាទអីគ្រូថ្នាក់ចរាចរណ៍រវាងម៉ូតូនិងម៉ូតូនេះគឺកើតឡើងតាមបណ្ដោយផ្លូវ A6 បាទហើយស្ថិតនៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញបាទម៉ែបងទៅប៉ែសិនអីមិនបាទហើយបងហ្នឹងឃើញដូចឈាមឡើងដាបដែរនោះទៅប៉ែសិនទៅបងឲ្យគេរុំលបួរុំអីសិនទៅបាទនឹងម៉ូតូបងឯងហ្នឹងហ៎ប៉ុណ្ណឹងសិនបាទបុកជាមួយនឹងម៉ូតូអត្រីមសង់មកគ្រឿងទៀតនេះបាទដល់កន្លែងកាត់ហ្នឹងយ៉ាងម៉េចវាក់អើមួយក៏មិនបងគាត់វាក់អើគាត់មកត្រង់មកហ្មងអូខ្ញុំទៅដល់បែរតាមក្នុងវាលល្វឹងហ្មងបែរជិះម៉ូតូណាមិនជិះម៉ូតូមួយនេះម៉ូតូនោះម៉ូតូជិះកាដតអូម៉ូតូគាត់មួយនោះបាទទៅស្កាត់ទុកគាត់ទៅតិចទុកទៅយ៉ាងណាទុកយើទៅទៅទៅមិនចាំនិយាយខ្ញុំបើជីពីខាងនោះមកមែនខាងនេះមកបងមិនវាយអើបងបាទឲ្យអត់មកពីរៀលបើថាឲ្យអត់តន់យកតាណាទេឲ្យគាត់មកហើយបាទបើថាឲ្យខ្ញុំបងនិយាយថាម៉ូតូបើជីពីខាងនោះមកហ៎បងម៉ូតូបើជីពីខាងនោះមកហ៎អូត្រង់មកចេះម៉ូតូនោះគាត់មកពីនោះមកពីនោះវិញអូបាទតែយកទៅរងអូម៉ូតូនេះឆ្លងមកហ៎ម៉ូតូនេះកញ្ចក់គាត់មានគាត់ជីម៉ូតូមុខកំពាក់ពួកខ្ញុំមានទាំងអស់មានទាំងមុខខ្ញុំទៅចេញធ្វើការនេះណាបាទបាទបាទហើយអញ្ចឹងវាក់អឺទៅបាក់ម៉ាំងទៅខ្ញុំនេះឆ្លងម្ដងកន្លែងនេះបាក់កន្លែងអាប់ផ្លូវកលុកនេះម៉ូតូចង់ឆ្លងហើយមើលហើយមិញហ្នឹងមុខមិញហ្នឹងបាទមិនធម្មតាទេបាទអូគាត់ឡើងលបួសរៀងខ្លួនអីព្រមមែនបាទឆ្លងដល់ហ្នឹងមកណាអូឆ្លងខាងនោះមកបុកខ្ញុំដល់ទេអើយគាត់មកវិញដល់បាទនេះដាក់ម៉ូតូមកដាក់ម៉ូតូគាត់អូចាប់ទាំងអូវ៉ាអូវិញនោះមកអូឡើងដល់នេះហ្នឹងបាទបាទបាទឥឡូវបងអាចជាសៃដល់ទៀតបងសុំសួរដល់ទៀតហើយបងបាទប្រិមត្តទស្សនិកជនដល់
មុនពេលកើតហេតុហ្នឹងគឺម៉ូតូត្រីមសង់មួយគ្រឿងដែលពាក់ស្លាកលេខកំពង់ចាមហ្នឹងគាត់ធ្វើដំណើរតាមដល់ផ្លូវ A6 ក្នុងទិសដៅហ្នឹងពីត្បូងទៅពីជើងទៅត្បូងបាទពីជើងទៅត្បូងតែគណៈពេលដល់ចំណុចកន្លែងកើតហេតុហ្នឹងក៏មានម៉ូតូមួយគ្រឿងទៀតគឺពាក់ស្លាកលេខកណ្ដាលបាទ 1H0939 ហ្នឹងគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវបាទនេះដែរប៉ុន្តែគាត់ធ្វើដំណើរក្នុងទិសដៅពីខាងណោវិញបាទពីខាងកើតទៅលិចមកវិញហើយគណៈពេលម្ដងចំណុចកន្លែងកើតហេតុហ្នឹងក៏បុកឲ្យយ៉ាងពេញទំហឹងបដាលឲ្យមនុស្សចំនួនបាទ3នាក់រងរបួសស្រាលបាទម្នាក់ធ្ងន់និង2នាក់ស្រាលបាទនៅនឹងកន្លែងកើតហេតុតែម្ដងបាទបាទអរគុណប្រិមិត្តទស្សនិកជនដែលចំណាយពេលវេលាចូលតាមដានរកការផ្សាយបន្តរបស់ក្រុមការងារ FBTV ខ្ញុំបាទសំណាងសូមមកចប់ក្លាយតាំងនេះបាទសូមអរគុណសូមគោរពលា